Israel បង្កើនការវាយប្រហារកាន់តែខ្លាំងទៅក្នុងតំបន់ហ្គាហ្សានិងប្រទេសលីបង់នៅថ្ងៃកំព្រប់ខួបមួយឆ្នាំនៃថ្ងៃទី7ខែតុលាអ៊ីស្រាអែលបានបង្កើនការប្រយុទ្ធរបស់ខ្លួនទៅក្នុងសមរភូមិចំនួន2នៅក្នុងពេលដំណើរគ្នាកាលពីថ្ងៃទី6ខែតុលាដោយបង្កើនប្រតិបត្តិការប្រឆាំងទៅនឹងក្រុមហាម៉ាស់នៅក្នុងតំបន់ហ្គាហ្សានិងបើកការវាយប្រហារតាមអាកាសបន្ថែមទៀតទៅលើគោលដៅរបស់ក្រុមហេសបូឡាហ្នៅក្នុងប្រទេសលីបង់ នៅក្នុងពេលដំណើរគ្នានោះក៏មានការព្រួយបារម្ភកាន់តែខ្លាំងឡើងដែរថាអ៊ីស្រាអែលអាចនឹងធ្វើការសងសឹកអ៊ីរ៉ង់ចំពោះការបាញ់មីស៊ីលផ្លោងកាលពីសប្តាហ៍មុននៅក្នុងពេលឆាប់ៗនេះលទ្ធភាពនៃការវាយប្រហារនេះអាចបង្កឲ្យមានសង្គ្រាមទ្រង់ទ្រាយធំរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់ដោយបន្ថែមនៅភាពតានតឹងមួយកម្រិតទៀតស្របពេលនឹងខួបមួយឆ្នាំនៃការវាយប្រហារដោយក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែតុលាបានចូលមកដ
ាញពីដែនកំណត់នៃឥទ្ធិពលរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់យោធាអ៊ីស្រាអែលបានផ្ដល់សញ្ញាថាតំបន់កាសាភីកជើងភីច្រើនឥឡូវនេះត្រូវបានចាត់ទុកថាជាតំបន់ចម្លះដើម្បីរៀបចំសម្រាប់ដំណាក់កាលថ្មីនៅក្នុងសង្គ្រាមបន្ទាប់ពីប្រតិបត្តិការដ៏សំខាន់មួយសម្ដៅទៅលើកងកម្លាំងហាម៉ាស់នៅក្នុងតំបន់នោះនៅក្នុងប្រទេសលីបង់ការវិប្រហារតាមអាកាសរបស់អ៊ីស្រាអែលបានផ្ដោតទៅលើទីតាំងរបស់ក្រុមហេសបូឡាានៅភាគខាងត្បូងនៃប្រទេសលីបង់បន្ទាប់ពីបានចេញការព្រមានសម្រាប់ប្រជាជនស៊ីវិលឲ្យជម្លៀសចេញហើយអ៊ីស្រាអែលក៏បានរាយការណ៍ថាបានសម្លាប់មន្ត្រីហាម៉ាស់ចំនួន2នាក់នៅក្នុងប្រទេសលីបង់កាលពីចុងសប្តាហ៍នេះផងដែរនៅក្នុងប្រទេសអ៊ីស្រាអែលការជួយពីដីទឹកដីចំនួន2គ្រាប់ដែលបាញ់ចេញពីប្រទេសលីបង់បានបង្កឲ្យមានការជួបដំណឹងនៅទីប្រជុំជននានាដែលមានចម្ងាយប្រហែលជា80គីឡូម៉ែត្រពីភាគខាងត្បូងនៃប្រទេសលីបង់ទោះបីជាយ៉ាងណាក៏ដោយប្រព័ន្ធការពារដែនអាកាសរបស់អ៊ីស្រាអែលបានស្ទាក់ចាប់កំជ្រួចមុនពេលដែលវាបានបង្កឲ្យមានការខូចខាតណាមួយនេះបើយោងតាមយោធាអ៊ីស្រាអែលនៅក្នុងទីក្រុងបេសេវ៉ាភាគខាងត្បូងនៃប្រទេសអ៊ីស្រាអែលការវិប្រហារទៅលើស្ថានីយ៍រថយន្តក្រុងបានបណ្ដាលឲ្យសមាជិកនៃប៉ូលីសព្រំដែនអ៊ីស្រាអែលម្នាក់បានស្លាប់និង5នាក់ទៀតរងរបួសនិងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យនៅពេលដែលមានការប្រយុទ្ធគ្នាកាន់តែខ្លាំងឡើងអ៊ីស្រាអែលបានដាក់កម្រិតទៅលើការជួបជុំជាសាធារណៈដែលផែនការសម្រាប់រំលឹកខួប1ឆ្នាំនៃការវាយលុកកាលពីថ្ងៃទី7ខែតុលាត្រូវបានកាត់បន្ថយឡើងវិញដែលដើមឡើយមនុស្សប្រហែលជា 40,000 នាក់បានចុះឈ្មោះដើម្បីចូលរួមនៅក្នុងព្រឹត្តិការណ៍រំលឹកមួយនៅក្នុងអូសៀនទីក្រុងតេឡាវីវកាលពីថ្ងៃច័ន្ទក៏ប៉ុន្តែអ្នករៀបចំដែលរួមមានទាំងក្រុមគ្រួសារជនរងគ្រោះនិងចំណាប់ខ្មាំងពីការវាយប្រហារកាលពីថ្ងៃទី7ខែតុលាបានប្រកាសថាព្រឹត្តិការណ៍នេះនឹងត្រូវផ្លាស់ប្ដូរទៅជាការផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតមានតែសមាជិកនៃគ្រួសារសពនិងគ្រួសារចំណាប់ខ្មាំងប៉ុណ្ណោះដែលត្រូវបានអនុញ្ញាតឲ្យចូលរួមដោយផ្ទាល់អ៊ីស្រាអែលមិនទាន់បានប្រកាសជាថ្ងៃជាតិនៃការកាន់ទុក្ខសម្រាប់មនុស្ស 1,200 នាក់ដែលត្រូវបានសម្លាប់នៅក្នុងឡុងពេលការវាយប្រហារថ្ងៃទី7ខែតុលាដែលភាគច្រើនជាជនស៊ីវិលនោះទេនៅក្នុងតំបន់កាសាប្រជាជនប៉ាឡេស្ទីនរាប់ម៉ឺននាក់ដែលភាគច្រើនជាជនស៊ីវិលក៏ត្រូវបានសម្លាប់នៅក្នុងសង្គ្រាមដែលកំពុងបន្តកើតឡើងខណៈពេលដែលខិតចូលដល់ខូប1ឆ្នាំនៃការវាយប្រហារថ្ងៃទី7ខែតុលាប្រជាជនអ៊ីស្រាអែលជាច្រើនចាប់ផ្ដើមមានអារម្មណ៍ភ័យខ្លាចនិងការខកចិត្តជាពិសេសសម្ដៅទៅលើរដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីបេនជាមីន ណេតាន់យ៉ាហូលោកណេតាន់យ៉ាហូមិនបានចេញមុខទទួលខុសត្រូវនោះទេចំពោះការបរាជ័យផ្នែកយោធានិងនយោបាយដែលបានបណ្ដាលឲ្យមានមហន្តរាយនៅថ្ងៃនោះមួយឆ្នាំក្រោយពីការវាយប្រហារអ៊ីស្រាអែលលើនេះបានចូលរួមក្នុងការវាយលុកទាំងជើងគោកនិងផ្លូវអាកាសប្រឆាំងទៅនឹងក្រុមហេសបូឡានៅលីបង់និងក្រុមហាម៉ាស់នៅភាគខាងជើងនៃតំបន់កាហ្សាបន្ថែមលើនេះអ៊ីស្រាអែលកំពុងរៀបចំការឆ្លើយតបទៅនឹងអ៊ីរ៉ង់ដែលបានបាញ់មីស៊ីលផ្លោង7200គ្រាប់ទៅកាន់ប្រទេសអ៊ីស្រាអែលកាលពីសប្តាហ៍មុនបន្ទាប់ពីការវាយប្រហាររបស់អ៊ីស្រាអែលដែលបានសម្លាប់មេដឹកនាំក្រុមហេសបូឡាលោកហាសាន់ណាស់រ៉ាឡាទោះបីជាមីស៊ីលទាំងនេះភាគច្រើនត្រូវបានស្ទាក់ចាប់ដោយប្រព័ន្ធការពារដែនអាកាសអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកហើយការខូចខាតតិចតួចត្រូវបានរាយការណ៍ក៏ដោយក៏ស្ថានភាពនេះគឺនៅតែមានភាពតានតឹងដដែលគណៈពេលដែលអ៊ីស្រាអែលពិចារណាទៅលើគោលដៅដែលអាចកើតមាននៅក្នុងប្រទេសអ៊ីរ៉ង់ប្រធានាធិបតីបៃដិនថ្មីៗនេះបាននិយាយថាសហរដ្ឋអាមេរិកនឹងមិនគាំទ្រការវាយប្រហាររបស់អ៊ីស្រាអែលទៅលើរោងចក្រនុយក្លេអ៊ីរ៉ង់នោះទេក្នុងរយៈពេល1ឆ្នាំកន្លងមកនេះសហរដ្ឋអាមេរិកបានព្យាយាមដើម្បីបញ្ចុះបញ្ចូលលោកណេតាន់យ៉ាហូឲ្យបង្ហាញការអត់ធ្មត់រួមទាំងក្នុងអំឡុងពេលយុទ្ធនាការទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលនៅតំបន់កាសាបច្ចុប្បន្នអ៊ីស្រាអែលបានកំណត់ទីតាំងភាគច្រើននៃភាគជើងកាសាជាតំបន់ដែលប្រជាជនគួរតែជម្លៀសចេញដោយសារតែប្រតិបត្តិការយោធាដែលកំពុងបន្តជាពិសេសការបដោតទៅលើយុទ្ធជនក្រុមហាម៉ាស់ការកំណត់នេះទំនងជាបង្ខំឲ្យអ្នកស្រុកដែលកំពុងជួបការលំបាកនិងផ្លាស់ទីលំនៅកាន់តែច្រើនទៅភាគខាងត្បូងនៃតំបន់កាសាដើម្បីសុវត្ថិភាពអ៊ីស្រាអែលបានធ្វើការវាយប្រហារតាមអាកាសនៅក្នុងទីក្រុងចាបាលីយ៉ាភាគខាងជើងនៃតំបន់កាសាដោយអះអាងថាក្រុមយុទ្ធជនហាម៉ាស់កំពុងប្រើប្រាស់តំបន់នោះដើម្បីប្រមូលផ្ដុំឡើងវិញនិងពង្រឹងសមត្ថភាពយោធារបស់ពួកគេយោធាអ៊ីស្រាអែលក៏បានរាយការណ៍ថាពួកគេបានវាយប្រហារទៅលើវិហារឥស្លាមមួយនិងសាលារៀនមួយដែលត្រូវបានប្រើប្រាស់ជាជំរកនៅកណ្ដាលទីក្រុងកាសានៃតំបន់ឌីអាល់បាឡាក្នុងអំឡុងពេលប្រតិបត្តិការនៅពេលយប់
đòi ban hàng thả tỷ tăng tiền đi cử chia mình chia mình đôi mình chia nâng mình chia ca robot crom hamas đại miên tỷ tăng nơi nông chấm nâu nằm ban civil dùng tam cửa xuống sóc khắp ba palestine cả vì brahani ba mình đã ở bên chân palestine slap chấm nút mà phải promo nè nâng robot chia chân nè rồi chỉ chân palestine rob rồi rob bọn nè từ ban kỳ kịch thả thất nơi nông nằm ban gaza phía cạnh chừng khả năng để israel bản rê răng bọc cô đại platinum nơi nơi nông nằm sành tiết mình ao từ lóc tới tin huỳnh លោក អវិឆ័យ អាន់ត្រៃ អ្នកនាំពាក្យយោធា អ៊ីស្រាអែល សម្រាប់ ប្រព័ន្ធផ្សព្វផ្សាយ អារ៉ាប់ បានបញ្ជាក់ថា ការប្រកាសរបស់ អ៊ីស្រាអែល អំពី តំបន់ចម្លាស់ គឺ ជា វិធានការ ប្រុងប្រយ័ត្ន ពី ការ រំពឹងទុក នៃ ការ ផ្លាស់ទី លំនៅ ពី ភាគ ខាងជើង ហ្គាហ្សា ចាប់ តាំង ពី ចំនួន បាន ចាប់ ដើម មក កង កម្លាំង អ៊ីស្រាអែល បាន ប្រើប្រាស់ ប្រតិបត្តិ ការ ជា ប្រចាំ នៅ ក្នុង តំបន់ ហ្គាហ្សា ភាគ ខាងជើង ដើម្បី កំណត់ គោល ដៅ ទៅ លើ ក្រុម យុទ្ធជន ហាម៉ាស់ ដែល កំពុង ព្យាយាម ស្ដារ និង បង្កើត សមត្ថភាព របស់ ពួកគេ ឡើង វិញ ទោះបីជាយ៉ាងណាក៏ដោយផែនទីជំនះថ្មីនេះបានធ្វើឲ្យអ្នកស្រុកនៅក្នុងតំបន់មានអារម្មណ៍ច្របូកច្របល់លោក Khmer ម្ចាស់ហាងនំប៉័ង អាយុ 52 ឆ្នាំនៅក្នុងតំបន់ហ្គាហ្សាបានសម្ដែងការព្រួយបារម្ភថាការបញ្ជាជំនះពីមុនបានបញ្ជាក់យ៉ាងច្បាស់អំពីតម្រូវការសម្រាប់ការចាក់ចេញជាបន្ទាន់ពីតំបន់នោះដោយលោកបានថ្លែងថាផែនទីជំនះនេះគឺមានភាពស្មុគស្មាញនិងពិបាកយល់សម្រាប់ប្រជាជនទូទៅ នៅក្នុងប្រទេសលីបង់អ៊ីស្រាអែលក៏បានជួយរំលងដល់អ្នកស្រុកឲ្យជម្លៀសខ្លួនចេញពីតំបន់បន្ទាយរបស់ក្រុមហេសបូឡាភាគខាងត្បូងនៃទីក្រុងបេរូតជាកន្លែងដែលយន្តហោះចម្បាំងរបស់អ៊ីស្រាអែលបានបើកការវិប្រហារដោយបញ្ជូននៅដុំភ្លើងពណ៌ទឹកក្រូចនិងផ្សែងខ្មៅហុយយ៉ាងក្រាស់អ្នកស្រុកមកពីភូមិចំនួន 25នៅក្នុងប្រទេសលីបង់កាលពីថ្ងៃមុនបានបណ្ដាលឲ្យមនុស្ស23នាក់បានស្លាប់និង93នាក់ផ្សេងទៀតបានរងរបួសបន្ទាប់ពីបានទទួលស្នាក់កិច្ចនៅមូលដ្ឋានយោធាអ៊ីស្រាអែលនៅព្រំដែនលីបង់នាយករដ្ឋមន្ត្រីនេតាន់យ៉ាហ៊ូបានចេញសេចក្តីថ្លែងការណ៍ជាវីដេអូមួយដោយលោកបានរំលឹកដល់កងទ័ពរបស់លោកថាកាលពីមួយឆ្នាំមុនយើងបានរងការវាយប្រហារដ៏អាក្រក់ទៅលើប្រជាជនរបស់យើង ហើយក្នុងរយៈពេលដ៏ពីរខែចាប់តាំងពីពេលនោះមកយើងបានផ្លាស់ប្ដូរនឹងការកែលម្អសំខាន់ៗត្រូវបានធ្វើឡើងនៅក្នុងទិដ្ឋភាពផ្សេងៗដោយលោកបានបញ្ជាក់ថាយោធារបស់យើងគឺជាការផ្លាស់ប្ដូរសម្រាប់អនាគតរបស់ប្រទេសយើងយោធាអ៊ីស្រាអែលតាមសេចក្តីរាយការណ៍បានបង្កើតទីតាំងថ្មីនៅជិតក្រុងបេសកកម្មសន្តិសុខរបស់អង្គការសហប្រជាជាតិនៅភាគខាងត្បូងនៃប្រទេសលីបង់ក្នុងឡុងពេលនៃការលុកលុយទៅក្នុងតំបន់កាលពីពេលថ្មីៗនេ
Phil ban bạch cho tha Israel ban nâng cấm bông ban phá hà từ lơ tì tăng robot crom Hezbollah bị tì tăng đại ban bỏng cao thamay thamay tình đi. Lô có ban lược lang bộ đại thả Israel ban sẵn sông Unifil ở pháp đô tì tăng châu chương bộ lực bạc luôn nở bê đại ca chiến biến ban chạp đảm. Còn tại cổng bê sạc cam robot ông ca sạp dị chít ban bà đại xa đòi xa tại ca bước bòm ông bì sơ vật tập hiếp này con rơi xa xôn tập hiếp robot luôn. Rục hiếp bị phai đồn ốp đại thốt ban ca bị ngay xa đòi Planet Lab đại dự cổng hôn phai đồn ốp bình dự cám nâng ban tìm tuốt đòi cơ xa đến New York Times. Bạn bằng hành bị rút dân vô thiê Israel bỏ 2 chiếc mà phải cưỡng nơi tí tăng thông mây dùm dụng bấy. Đại trợt bạn bằng cách lãng nơi khăn ông sắp đàn ý nơi chất tí tăng bê sạc cam ông ca xa hạp bởi chiếc. Dùng 8, lục Filippo Grandi, sẵn ca chọn cổ tự tố văn tốc chôn phía luôn đồ bó ông ca xa hạp chiếc bàn đàn thà. Mình nụ, bỏ 2 chiếc mùi cái bếp bì liên nha trợt bàn phát tí lâm nơi nơi khăn ông chân nằm ní. Đại bộ kê bị trán trợt bàn phát tí lâm nơi nơi khăn ông dịp bế trợt tại bí sắp đà chôn cõi nếp bàn Khnom Long Pel, son đất xa bờ biển Khnom Ti Krong Beirut, cả biệt ngã tết, lục gần đi, bản hai ca plát đô ti làm lời nhị thả, chỉ ca plát ti đo thông một phần mũi, sầm rạp protein đôi chỉ lị bóng, đại miên bị chỉ chuẩn, pro man chỉ pram cái biết pram liền nè.